អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រះនាងយាយយេមិនមែនលុំលុំទេណាវ័យក្បែរ50ឆ្នាំទៅហើយប៉ុន្តែសម្រះនៅតែខ្ញង់ដ៏ដ៉ែលសាវីគឺជាតារាសម្ដែងជើងចាស់មួយរូបដែលមានស្រុកកំណើតនៅក្នុងទីក្រុងវូហានប្រទេសចិន ដែលមានឈ្មោះបោះសំលេងនៅក្នុងវិស័យសិល្បៈជាច្រើនឆ្នាំណាស់មកហើយដោយនាងបានចូលរួមសម្ដែងភាពយន្តល្បីល្បីដោយជារឿងបាល់តសាវលិញនិងព្រះនាងយាយយេជាដើមជាការពិតណាស់តារាសម្ដែងជាតួព្រះនាងយាយយេរូបនេះបានធ្លាប់មនុស្សជាច្រើនអ្នកបោះឆ្នោតឲ្យជាតារាស្រីដែលស្អាតបំផុតមួយរំក្នុងចំណោមតារាទាំង100ដួង នៅក្នុងឆ្នាំ2006ផងដែរដោយឡែកតួបីជាពេលវេលាកន្លងហួសទៅជាច្រើនឆ្នាំយ៉ាងណាក្ដីកូននេះមិនមែនជាបញ្ហាសម្រាប់ព្រះនាងយាយយាយឡើយហើយបច្ចុប្បន្ននេះនាងមានវ័យដល់ទៅ44ឆ្នាំក៏ដោយប៉ុន្តែស្រော့នៅតែមានភាពក្មេងជាងវ័យដោយសាច់មុខនៅតែទាំងណែនមុតរលោងស្នាមជ្រួញជ្រួញគឺមានតែបន្តិចបន្តួចប៉ុណ្ណោះ ដែលមើលតើមនុស្សជាច្រើនបានគិតថានាងមិនស័កសមមានវ័យច្រើនដូចនេះឡើយគូរំលឹកដែរថាសវ័យបានរៀបការជាមួយនឹងលោកហងយូឡុងនៅក្នុងឆ្នាំ2008ដោយទទួលបានចំណងដៃកូនស្រីម្នាក់ផងដែរចាបងប្អូនជាច្រើនប្រកាសជាស្គាល់ព្រះនាងយាយយេឬក៏ត្រជៀកកម្មមកដល់ពេលនេះវ័យរបស់គាត់ជាង40ឆ្នាំទៅហើយ បុន្តែយើងឃើញថាពុតជាក្មេងជាងវ័យគឺมันសាក់សំទៅនឹងអាយុរបស់គាត់សោះពុតជានៅតែស្រស់ស្អាតគួរឲ្យសរសើរមែនចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីថ្មីផ្លាច់ផ្លាច់ជាបន្តទៀតសូមអរគុណសូមគោរពលា